តែរូបកាយនេះត្រូវការផ្ទះជាជំរកកុំឲ្យត្រូវថ្ងៃត្រូវភ្លៀងពោះសัตว์ក្អែបតិចអីចឹងទៅប៉ុន្តែចិត្តរបស់យើងនោះក៏ត្រូវការជំរកដែរបើអត់មានជំរកវិញក្តៅក្រហាយមួម៉ៅវិលវល់ស្មុគស្មាញណាតែស្អីគេជំរករបស់ចិត្តយើងធ្លាប់ដឹងមកថាព្រំវិហារធរពាក្យថាព្រំវិហារធរមានន័យថាធរជាជំរកដ៏ប្រសើររបស់ចិត្តមាន4យ៉ាងមានមេត្តាគឺសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ដល់ខ្លួនឯងប្រាថ្នាសូមឲ្យខ្លួនឯងបានសុខហើយនឹងប្រាថ្នាសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខចិត្តនឹងវាតិចខ្លួនយើងខ្លាយទៅជាមនុស្សទឹកមនុស្សទឹកទឹកវាតិចខ្លួនឯងហើយអ្នកណាមកអាស្រ័យទឹកនឹងក៏បានតិចដែរអញ្ចឹងយើងអត់មានក្តៅក្រហាយមូម៉ៅទេរឿងណាក្តៅវាទៅជាតិចទៅវិញដោយសារយើងជាមនុស្សទឹកអត់មានប្រឆេះថែមទេអានឹងមួយជាជំរកមួយតិចក្នុងចិត្តអត់មានកំហឹងមូម៉ៅក្តៅក្រហាយអីណាទេអត់ទេទី2គឺថាករណាយើងទី1យើងផ្ដល់សេចក្តីស្រឡាញ់ឲ្យគេហើយដល់ទី2បើគេមានទុក្ខយើងជួយសង្គ្រោះអ្នកនឹងឲ្យបានរួចផុតពីទុក្ខមកមានចិត្តនឹងតូតុនមិនចង់ឲ្យមនុស្សមិនចង់ឲ្យសត្វនឹងមានទុក្ខគេហើយបើមានយើងប្រាំងជួយទៅទៀតផងមិនកំណាញ់តែម្នាក់ឯងទេទី3ហៅថាមុទិតាមានន័យថាត្រេកអរសប្បាយឃើញគេបានជោគជ័យឃើញគេបានរួចពីទុក្ខនឹងមកក៏ដូចជាម៉ែឪបានព្យាបាលកូនឲ្យជាពីជំងឺអញ្ចឹងម៉ែសប្បាយចិត្តមែនតើអត់មានចំណាយនឹងកូនយ៉ាងណាយើងឃើញអ្នកដតីបានជោគជ័យបានសុខបានចម្រើនយើងអត់ចំណែនគេទេមានតែសប្បាយហើយមិនត្រឹមតែសប្បាយទៅអបអរសាទរសូមសរសើរពិតជាប្រកែមែនហើយយើងក៏វាតិចអ្នកដែលទទួលបានជោគជ័យនេះក៏បានសប្បាយជាមួយនឹងការរីករាយរបស់យើងដែរហើយទី3ទី4គឺឧបេក្ខាមានន័យថាចិត្តជាកណ្ដាលក្នុងន័យនេះមិនមែនគ្រាន់តែម៉ែឪស្រឡាញ់កូនឲ្យស្មើគ្នាប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេពាក្យថាចិត្តជាកណ្ដាលមានន័យថាក្នុងជីវិតហ្នឹងវាមានរឿងខ្លះល្អរឿងខ្លះមិនល្អពេលខ្លះសរសើរពេលខ្លះនឹងទាពេលខ្លះបានសុខពេលខ្លះបានទុក្ខអញ្ចឹងត្រូវហ៊ានទទួលទាំងសងខាងទើបវាមិនកើតទុក្ខខ្លាំងបើយើងចង់បានតែល្អហើយពេលមិនល្អកើតឡើងមួម៉ៅក្តៅក្រហាយខ្លាំងមែនតើហើយជីវិតវាមិនអាចបានល្អរហូតទៅវាមានរឿងដែលមិនពេញចិត្តអញ្ចឹងតើមានជំរកទាំង4ផ្ទាំងហ្នឹងចិត្តរបស់យើងហ្នឹងតិចអះមានមេត្តាសេចក្តីស្រឡាញ់តិចខាងក្នុងតិចទាំងស្រឡាញ់ទាំងខ្លួនឯងស្រឡាញ់ទាំងអ្នកដទៃទី2ករុណាបើគេមានទុក្ខជួយសង្គ្រោះគេទី3មុទិតាបើយើងជួយសង្គ្រោះគេហើយគេបានសុខយើងសប្បាយជាមួយទី4ឧបេក្ខាយើងបើឧទាហរណ៍ថាអ្នកដែលយើងជួយហ្នឹងរមិលគុណមិនដែលបាននិយាយអរគុណអីយើងមួយម៉ាត់ក៏យើងហ៊ានទទួលដែរចិត្តជាកដាលហើយរឿងរាវកើតឡើងក្នុងជីវិតហ្នឹងល្អក្តីមិនល្អក្តីយើងហ៊ានទទួលទេយើងមិនសូវកើតទុកទេចិត្តហ្នឹងតែជាអនុមោទនា